ាទជម្រាបសួរពុកម៉ែបងប្អូនទីមេត្រីស្វាគមន៍ចំពោះការចូលមកកាន់ Channel ខ្សាក់របស់ខ្ញុំបាទថ្ងៃនេះខ្ញុំលើកយកមួយក្បាច់ជើងរបស់យើងបន្តបាទប៉ុន្តែតតដោយមិនបាច់ដាក់ជើងបាទគឺតត2តង់ពុកម៉ែបងប្អូនគ្នាបាទក្បាច់នេះគឺតតនៅក្នុងរឿងយន្តគឺមានច្រើនបាទហើយយើងទស្សនាវីដេអូទាំងនេះបាទជម្រាបសួរពុកម៉ែបងប្អូនគ្នាបាទថ្ងៃនេះគឺខ្ញុំមានក្បាច់ជើងកាប់ចានទេតត2តង់ពុកម៉ែបងប្អូនគ្នាឯងតឃើញក្នុងរឿងយន្តក្បាច់នេះបាទគឺពីតង់បាទបាច់មិនបាច់អត់ណាតោះឲ្យតាក់របស់បាត់ជើងយកតែម្ដងស្ថានភាពជើងរបស់បាត់ជើងនេះបាទបាត់ហើយបាទនេះវាបាត់បាត់ហ្នឹងសំខាន់ទេខាងក្រោមខាងក្រោមគឺគាត់ច្រឡោទេបាទតែខាងនេះខាងលើនេះខាងលើនេះគឺសំខាន់ជាងគាត់បាទគឺនេះខាងក្រោមតែនេះគឺរបស់បាត់ជើងបាទនេះខ្ញុំនឹងកាត់ពីសោបាច់ហ្នឹងបាទតែថាគាត់ដល់ពីមិនដល់មកបងអរគេឃើញហើយបាច់នេះបាទតាមបបលតោះតែដងបាទប្រាត់បាត់ជើងនេះប្រាត់ជើងបបលតែដងបាទតោះតោះបាទដូចជាតំចាញ់បាទបាទបាទបងប្អូនខ្ញុំប្រាប់ទៅសូលបាទខ្ញុំមកមកមកតោះមួយបាទខ្ញុំបបលមកដែរអញ្ចឹងខ្ញុំទៅចេះគាត់បបលបាត់ជើងបាទចេះបាត់ហ្នឹងគឺហុកក្រោមឡូបាទបងប្អូនគេខ្ញុំជិះមកបាទបាទខ្ញុំកាមួយបាទបងខ្ញុំតាំងលើបាទនិយាយទៅបាល់លឿនទេបាទបាទយ៉ាខ្ញុំសូមបង្ហាញតតែម្ដងកាត់គាត់ទៅលើគុំទីខ្ញុំតាំងដល់បាទខ្ញុំជិះធម្មតាបាទតែខ្ញុំជិះតាមនេះបាទនិយាយជាមួយនឹងហោគាត់ឲ្យខ្ញុំជិះរបស់ដែរយើងបានមានជឿទៀតប៉ះណាមកអាចចាប់បានបាទអញ្ចឹងយើងមកឈោជើងចឹងទេឈោសំខាន់នេះជឿទេបាទនេះមកបោះបានមកមួយបាត់ហើយឈោមកខាងក្រោមបោះមកខាងក្រោមនេះមកពីខាងក្រោមបាទបោះនេះបាទវិញហើយចាប់តែបងបាទបោះបាទហើយយើងមកជឿរបស់ខ្ញុំបាទឈោវិញបាត់នេះបាទមកមួយបាទហើយយើងបាត់មកនេះយើងបាត់ទៅណាខ្ញុំគិតថាយ៉ាងគឺបាត់ថ្ងៃបាទគឺសូនហ្នឹងបាទហ្នឹងណាបាទនេះជាគិតបាច់ជើងមួយទៀតបាទចាំមិនទៅហើយមើលទៅអស់គ្នាពេលបានទស្សនានៅវីដេអូខ្លះសាក់របស់ខ្ញុំបាទហើយវីដេអូខ្ញុំថ្ងៃនេះគឺមានប៉ុណ្ណឹងទេបាទសូមអរគុណចំពោះការតាមដានវីដេអូរបស់ខ្ញុំតាមពីដើមរហូតដល់ចប់បាទខ្ញុំបាទសូមអរគុណសូមជម្រាបលា